บาทสุดสดายโกนโกนขณะตีดับปีต่างอ๊อกเจตีเมตรัยมาไงนี่เด็กครูสมน้อมเนื้อวิธีสมกอลประเทียนใต้จะกระได้แบบอัธาธิบายเปรียบเทียบยกมอกบังหานโกนโกนดับใบไอโกนโกนชอบไหมกำอ้อยจะล้อมนั่งประเทียนเซ็งๆโดยเชื่อจะล้อมนั่งประเทียนอัธาธิบายปีเพี้ยซาหรือก็จะล้อมนั่งประเทียนอัธาธิบายปีเพี้ยซาสดหรือก็จะล้อมนั่งประเทียนแบบอัธาธิบายเป็นโยกเกดาวจนท้ายนี้เราครูแม่วัดทบบ่มน้องปรามบานตีมวยก่อนก่อนเรียนจบหนังไอ้ปรับบานปีเลี้ยกันหนักมาเป็นเลี้ยกันหนักสมก้อนประเทียนใบอัธาธิบายเปรียบเทียบบ้านตรมตรอฉบับหล่อบ้านไอ้ต่อទៀតកូននឹងសម្រេចចិត្តជ្រើសរើសគម្រោងអត្ថាធិប្បាយប្រៀបធៀបបាទដែលប្រធានចេញប្រឡងហ្នឹងគឺកូនជ្រើសរើសត្រូវបាទហើយទី3កូននឹងអត្ថាធិប្បាយពេលប្រឡងឬក៏និយាយប្រៀបធៀបនៅក្នុងជីវភាពរស់នៅណាមិនចាក់ប្រធានហើយទី4កូនកូនអាចបង្កើតប្រធានតែសេចក្តីបែបអត្ថាធិប្បាយប្រៀបធៀបបានត្រឹមត្រូវដោយខ្លួនឯងបាទហើយទី5កូនកូននឹងសប្បាយចិត្តហើយចូលចិត្តតែសេចក្តីបាទសេខុសឡើយនេះផ្លេចកាតែសេចក្តីបាទឥឡូវយើងមើលវិធីសម្គាល់ប្រធាននានាបន្តិចតចុះបាទសួរថាតើតែសេចក្តីមានប្រមាណប្រភេទហេតុអីចាំបាច់ត្រូវស្គាល់ប្រធានបាទចាយើងសម្គាល់ប្រធានដោយវិធីណាបាទអានឹងគ្រាន់តែសួរឲ្យកូនគិតតចុះគ្រូមិនចាំបាច់ប្រោតចំណោយទេបាទលើមើលលក្ខណៈសម្គាល់ប្រធានបាទយើងដឹងហើយប្រធានមានប្រធានបញ្ញលប្រធានអត្ថាធិប្បាយប្រៀបធៀបប្រធានពិភាក្សាសត្វនិងប្រធានពិភាក្សាប្រៀបធៀបបាទនេះអត្ថាធិប្បាយប្រៀបធៀបនេះពិភាក្សាប្រៀបធៀបអញ្ចឹងពេលនេះយើងសិក្សាពីប្រធានអត្ថាធិប្បាយប្រៀបធៀបបាទយើងមើលពាក្យកំណត់របស់ប្រធានមានពាក្យកំណត់របស់ប្រធានមានក្លេបញ្ជានិងមានពាក្យចោទសួរចឹងគ្រប់ប្រធានទាំងអស់សត្វមានអញ្ចឹងមានលក្ខណៈបែបហ្នឹងគឺពាក្យកំណត់ក្លៀបញ្ជានិងពាក្យចោតចោតសួរតើលក្ខណៈទាំង3នេះបង្ហាញពីភាពខុសគ្នាដូចម្ដេចបាទចំពោះប្រធានទាំង3ហ្នឹងទាំង4ប្រភេទហ្នឹងហើយយើងឈានទៅរកវិធីសម្គាល់ប្រធានបែបអត្ថាធិប្បាយប្រធានបាទប្រធានបែបអត្ថាធិប្បាយប្រៀបធៀបភាគច្រើនច្រើនតែប្រើនៅក្នុងប្រៀបធៀបតួអង្គនៅក្នុងអក្សរសិល្ប៍បាទប្រៀបធៀបតួអង្គភាគច្រើនចេញតែតូនអក្សរសិល្ប៍ឥឡូវយើងមើលលក្ខណៈសម្គាល់ប្រធានទី1ពាក្យកំណត់ពាក្យកំណត់របស់ប្រធានអត្ថាធិប្បាយប្រៀបធៀបនេះគឺបាទគេកំណត់ដោយពាក្យថាគេថាណាគេថាມັນពាក្យកំណត់ហើយនៅខាងដើមប្រធានគេថាគេថាអ្វីព្រោះការប្រៀបធៀបវាត្រូវការគេថាអង្គទំហេពីរអង្គទំហេពីរយកមកប្រៀបធៀបគ្នាបាទចូលគេថាអីណាអាពាក្យហ្នឹងគឺវាថាគេថាហ្នឹងមិនសូវឃើញប្រើទេនៅក្នុងប្រធានបែបហ្នឹងគឺមិនសូវមានប្រើតែមើលរបស់សំណួរវិញតើចិច្ចចិច្ចទាំងពីរមានលក្ខណៈដូចគ្នានិងខុសគ្នាយ៉ាងណាខ្លះបាទមានន័យថាតើតួអង្គទាំងពីរមានលក្ខណៈដូចគ្នានិងខុសគ្នាយ៉ាងណាខ្លះបាទទីទៀតមានឧទាហរណ៍តើតួអង្គទាំងពីរតើបុគ្គលទាំងពីរនេះមានលក្ខណៈដូចគ្នានិងខុសគ្នាយ៉ាងដូចម្ដេចតើមួយណាប្រសើរជាងបាទនេះជារបស់សំណួរចុះឃ្លាបញ្ជាវិញលេបញ្ជាគឺចូលអ្នកប្រៀបធៀបដោយសារជាប្រធានអត្ថាធិប្បាយប្រៀបធៀបអញ្ចឹងលេបញ្ជាចូលអ្នកប្រៀបធៀបអញ្ចឹងទីទៀត
ลูกครูนั่งมองงานปีแล้วก็ได้สมกอบเทียนปีเพียซาปีเทียนจังเมื่อปีนั่งอาชีพบ้านเราอยู่ลำพเนียนะตอนนั้นบ้านเราอย่างเมื่อตีหอบเทียนตีมวยนี่โจปีเทียนมาเนี่ยเลี้ยบเชี่ยนะได้นางดาวเต็มน้องจังเลี้ยบเชี่ยได้นางดาวได้นางในขังดาวโจปีเทียนแล้วก็ได้สมบัติរវាងព្រះវេសន្តរក្នុងរឿងព្រះវេសន្តរនិងព្រះរាមក្នុងរឿងរាមកេរ្តិ៍បាទអញ្ចឹងតួអង្គពីរតែអ្វីដែលគេចង់ឲ្យប្រៀបធៀបគឺលក្ខណៈសម្បត្តិបាទលក្ខណៈសម្បត្តិរបស់តួអង្គទាំងពីរបាទតើវាខុសគ្នាវាដូចគ្នាយ៉ាងដូចម្ដេចឲ្យមួយណាភាសាជាតិអញ្ចឹងយើងឃើញថាตัวอ่องมี2นะตัวอ่องอ่องตมเหียบมี2แต่ลักษณะได้จองเปรียบเทียบคือลักษณะสมบัติประกอบของพระอ่องที่2มีท่านนางสีดานางนางมัตรีสัตว์แต่มีภักดีภาพจําพวกพระสวามีโดยគ្នាบ่าจังยังเคยติดนะเคยตัวอ่องตมเหียบตัวตมเหียบมี2คือนางสีดานางนางมัตรีบ่าให้เทียบเปรียบเทียบตะเลือเอาไว้ตะเลือភក្តីភាពនេះចង់បង្ហាញភក្តីភាពហ្នឹងតួអង្គទាំងពីរហ្នឹងមួយណាដែលប្រសើរជាងគេណាចំពោះស្វាមីអញ្ចឹងចំពោះប្រធានទី2ហ្នឹងដូចជាមានលក្ខណ្ឌ3គ្រប់គ្រាន់តែម្ដង3បាទគឺយើងឃើញមានថាមានគេថាជាពាក្យកំណត់ហើយយើងឃើញមានពាក្យសំណួរតើប្រធានទាំងពីរមានលក្ខណៈសម្បត្តិដូចគ្នានិងខុសគ្នាយ៉ាងណាខ្លះហ៎នេះគឺជារបស់សំណួរហើយយើងក៏ឃើញមានក្លៀមបញ្ជាដែរចូលអ្នកប្រៀបធៀបបាទអញ្ចឹងលក្ខខណ្ឌ3ត្រឹមត្រូវពេញលេញឯខាងនេះលក្ខខណ្ឌគឺមានក្លៀមបញ្ជាតែអត់មានពាក្យកំណត់ហើយអត់មានរបស់សំណួរអញ្ចឹងគេអាចចេញបែបហ្នឹងក៏គេអាចចេញបែបទី1នេះក៏បានដែរបាទអញ្ចឹងកូនមើលច្បាស់ចាប់បែបមួយទៀតបែបទី3នាងសីតានិងនាងមេត្រីសតតែមានភក្តីភាពចំពោះព្រះស្វាមីដូចគ្នាចូលអ្នកប្រៀបធៀបអេអញ្ចឹងកូនឃើញបាត់អីគេបាត់ពាក្យខាងដើមនេះបាត់ពាក្យកំណត់មានទេហើយបាត់អីទៀតបាត់ឃ្លាសំដូបាទអញ្ចឹងនៅសល់តែឃ្លាបញ្ជាមួយមុខគត់ខ្លឹមសារនិងឃ្លាបញ្ជាអញ្ចឹងប្រធានបែបហ្នឹងក៏ចេញបានដែរបើគេចេញមិនចាប់បាច់ឲ្យលក្ខខណ្ឌនៃការបង្កើតប្រធាននឹងឲ្យគ្រប់បានចេញកើតទេគឺជួនកាលគឺមានតែពីរលក្ខខណ្ឌជួនកាលមានតែមួយលក្ខខណ្ឌបាទដោយបែបនេះចឹងជាដើមអញ្ចឹងសូមប្រយ័ត្នប្រយែងណាបាទប្រយ័ត្នប្រយែងមែនទែនកុំឲ្យវាមានកំហុសបាទអញ្ចឹងការបង្ហាញរបស់លោកគ្រូគឺតកតក្នុងការសង្កល់ប្រធានបែបអត្ថាធិប្បាយប្រៀបធៀបគឺប៉ុណ្ណឹងទៅណាចប់តែប៉ុណ្្នេះឯងសូមជូនពរឲ្យបាននិទេសអេទាំងអស់នេះបាទទាំងអស់នេះរៀនប្រកាយ